អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់ផ្ទះស្រោមមាសដល់ស្រស់ស្អាតមួយកំពុងតែល្បៃលបាញ់ពេញ Facebook នឹងទទួលបានការចាប់អារម្មណ៍ចាថាតើផ្ទះនេះមានទីតាំងស្ថិតនៅឯណានោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នា ក្រោយពីចំណាយពេល6ឆ្នាំក្នុងការកឹកគូនឹងសាំងសុងគេហដ្ឋានស្រោបមាសមួយខ្នងដែលស្ថិតក្នុងបរិវេណដីទុំហុំ1500ម៉ែត្រការ៉េរបស់លោកវ៉ាន់ត្រុងកំពុងតែធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងទីក្រុងខេនតូ ថ្មីៗនេះផ្ទះស្រោបមាសមួយខ្នងដែលស្ថិតក្នុងទីក្រុងខេនតូភូមិខាងត្បូងប្រទេសវៀតណាមបានក្លាយទៅជាឈ្មោះដែលត្រូវបានគេនិយាយតៗគ្នាពីមាត់មួយទៅមាត់មួយដោយសម្ភារៈភិកចរណនៅក្នុងផ្ទះនេះត្រូវបានស្រោបពណ៌លឿងនាំឲ្យគេឆ្ងល់ថាតើនេះត្រូវបានគេស្រោបមាសឬយ៉ាងណាម្ចាស់របស់ផ្ទះនេះគឺលោក បានទ្រុងដែលជាអ្នកជំនួញផ្នែកអចលនៈទ្របម្នាក់នៅភូមិខាងត្បូងប្រទេសវៀតណាមលោកទ្រុងបាននិយាយថាគុណណិតអំពីផ្ទះនេះត្រូវបានលົງគិតតែងតៃពីយូរណាស់មកហើយប៉ុន្តែតើតើបានចាប់ដើមធ្វើកាលពី6ឆ្នាំមុនក្នុងនោះផ្ទះធ្វើអំពីឥដ្ឋセรามិចគឺជាចំណុចពិសេសនៅក្នុងខាងកាហ្វេរបស់លោកដែលស្ថិតក្នុងទីក្រុងខេនតូ លោកក៏បានប្រាប់ទៀតថានេះគឺជាលទ្ធផលដែលបានកើតឡើងពីការសន្សំនៅគំនិតថ្មីថ្មីប្លែកៗក្នុងក្រេយដែលលោកបានចេញទៅបរទេសបច្ចុប្បន្នផ្ទះនេះបានចាប់ដើមបើកទ្វារទទួលភ្ញៀវដែលមកកាន់ហាងកាហ្វេរបស់លោកនិងទុកជាអនុសាវរីសម្រាប់ការទស្សនានិងថតរូបចា៎តាមពិតផ្ទះមួយខ្នងដ៏ស្អាតស្អំដោយមេះនេះ គឺស្ថិតនៅក្នុងភូមិខាងតបងនៃប្រទេសវៀតណាមហើយអវ័យដែលចាប់អារម្មណ៍នោះសំភិរៈនៅក្នុងផ្ទះទាំងអស់ពោពេញទៅដោយពរមេដែលទីតាំងផ្ទះនេះផងដែរមិនចាស់ផ្ទះបានរៀបចំធ្វើជាហាងកាហ្វេដើម្បីទទួលភ្ញៀវនេះគឺជាកំណត់ដ៏ល្អមួយតេកទៀងភ្ញៀវបានច្រើនមែនតើអវ័យក្រ وب យ៉ាងងាកទៅសົບតែពរមេទាំងអស់ຕົកតូកៅអី នឹងគ្រឿងសង្ហារឹមសង្ហារឹមដែលដាក់តាំងពោពេញទៅដោយមៀប៉ុន្តែរបស់អស់ទាំងនោះគឺជាប្រភេទអ៊ុតเซរ៉ាមិចពោមៀមិនមែនមេសុតនោះឡើយយ៉ាងណាមិញផ្ទះនេះក៏ពងតែទទួលបានចំណាប់អារម្មណ៍ជាច្រើនមហាយជនជាច្រើនក៏បានចូលទៅទស្សនាញ៉ាំកាហ្វេនៅក្នុងផ្ទះនោះផងដែរចា៎ហើយតេកតងនឹងពោមៀនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្ល ্লাই ៗជាបន្តទៀតសូមអរគុណសូមគោរពលា